នៅទីសន្និសីទអនីយ៉ាស់មកឈ្មោះមេកាបោដែលលោកមប៉ូនជាពិសេសបងៗក៏ដូចជាបងបងនៅកំពុងធ្វើការទស្សនាជាមួយនឹងអឺវីដេអូមួយនេះនេះគឺខ្ញុំនឹងមកនិយាយពីប្រធានបတ်តាក់តនជាមួយនឹង cryptocurrency សម្រាប់អ្នកដែលគាត់អត់ទាន់បានស្វែងយល់ពី cryptocurrency បងយើងចាប់ដើមចောင်းធ្វើការវិនិយោគអញ្ចឹងទៅដែលគេហៅថាជាកាក់ digital ណាគេហៅថារូបពេបាន crypto អញ្ចឹងដល់នេះប្រកាសជាចောင်းស្វែងយល់ថាអ្វីទៅជា cryptocurrency តើវាលម្អការបានយ៉ាងដូចបេចអញ្ចឹងអានេះខ្ញុំខ្ញុំខ្ញុំនឹងមកធ្វើការแนะនាំបងប្អូនយើងឲ្យស្វែងយល់ពី cryptocurrency កាន់តែច្បាស់អូសប្រើជា blockchain និយាយមួយភាគបាត់មកនេះគឺអឺវាវិញប្របាទបានយល់បន្តិចសម្រាប់អ្នកដែលគាត់ថ្មីថ្មៅណាខ្ញុំនៅតារកមែនឲ្យមើលវីដេអូខ្ញុំក៏មើលវីដេអូគេផ្សេងក៏មើលវីដេអូនៅលើ YouTube មើលក៏ព័ត normal กันទៅច្បាស់ឲ្យឲ្យកាន់តែបោះបាយហើយនៅក្នុងវីដេអូនេះក៏ខ្ញុំនឹងព្យាយាមបញ្យល់ឲ្យបានក្បោះក្បាយតាមអាចធ្វើទៅបានដែរសម្រាប់អ្នកទាំងអស់នេះខ្ញុំនឹងដាក់រូបភាពខ្លះខ្លះដើម្បីជា show ឲ្យបងប្អូនយើងទាំងអស់គ្នាផងដែរហើយ anyway ខ្ញុំសុំអធ្យាស្រ័យផងបើសិននិយាយកន្លែងណាដែលខ្ញុំនិយាយទៅខុសនិយាយយ៉ាងអីមានបងប្អូនយល់ស្តាប់បានគាត់អាចជួយផ្ដល់ feedback មកខ្ញុំបាននេះនេះខ្ញុំនឹងព្យាយាមកាត់កាត់ឲ្យទៅយើងគ្នាយើងគាត់មកមកគាត់ឆាប់យល់ឲ្យសោះទេតាឲ្យតិចតែគេហៅថាជា cryptocurrency yeah, כoungpin, yeah. Life, Hence, buy… oh for for crypto currency គេជាកាក់ electronic ដែលវាพบលោកកំពុងតែចាប់អារម្មណ៍មែនតើវាមានដូចជា bitcoin ទីអីណែហប់លឿជាថា bitcoin bitcoin អញ្ចឹងណាអញ្ចឹង crypto currency រាល់ថ្ងៃហ្នឹងគឺមានគេចាប់អារម្មណ៍ខ្លាំងទៅលោកមែនតើយើងអាចហៅវាថាជាប្រព័ន្ធប ayaran digital yeah មនុស្សយើងធ្លាប់វិបត្តិຕັ້ງពីអឺខ្សងព្រោះລະບົບព្រោះមីឬអីដើម្បីយកໃຊ້ជាជំនួសលុយអញ្ចឹងណាបន្ទាប់មកក៏មានលុយខាងក្រៅអញ្ចឹងឥឡូវហ្នឹងក៏វាមានលុយ digital ដែលគេហៅថាជា cryptocurrency ហ្នឹង ជាជាអាចប្រើអ្នឹងមកចំនួនជាលុយបានដំណើរការរបស់ cryptocurrency ហ្នឹងគឺវាបង់ផ្អែកទៅលើបច្ចេកវិទ្យា blockchain ដែលអត់មាននរណាគេអាចគ្រប់គ្រងវាបានហើយក៏អត់មាននរណាគេអាចធ្វើការ modify គេហៅថាកែប្រែទៅលើវាបានដោយដែលលុយយើងឆាយសពថ្ងៃមានមានធានាគេសម្រាប់នូវថាបោះសម្រាប់ៀបចំលើនឹងអញ្ចឹងណាតែសម្រាប់ cryptocurrency គឺអត់មានទេគឺវាដំណើរការបានគឺអាស្រ័យដល់អ្នកប្រើប្រាស់តាមប៉ុន្តែនៅពេលអ្នកទាំងអស់គ្នាឮថា cryptocurrency និយាយដល់ប្រហែលជាចលចុលច្រឡំជាមួយនឹង bitcoin តើ Bitcoin គឺជាကြាក់ digital ដែលវាស្ថិតនៅក្នុងក្របរបស់ cryptocurrency មានច្រើនទៀតកាក់ផ្សេងៗណាចំណុចนึงកាក់ជាច្រើនដែលគន Bitcoin ហើយឯបានជ័យគេស្គាល់ពីច្រើនគេស្គាល់ត Bitcoin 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 យេតែថា Bitcoin វាគឺជាកាក់ដែលវាចេញដំបូងគេតាំងពីឆ្នាំ2009មកហើយមកដល់សពថ្ងៃហ្នឹងវាគឺជាកាក់ដែលវាមានតម្លៃជាងគេនៅមានការទទួលស្គាល់ច្រើនគេ សម្រាប់យកឆៃវេទៅលើទិញរបស់របរយីផ្សេងផ្សេងណាដូចតេសឡាចောင်းទិញឡាននេះចောင်းទិញឡានតេសឡាញ៉ោឆៃប៊ីតខនជាអីក៏បានអញ្ចឹងដែរហើយជំនាញគីធំធំនៅអមេរិកនឹងអីក៏ចាប់បានទទួលស្គាល់ដែរប្រទេសមួយចំនួនក៏ទទួលស្គាល់ប្រទេសមួយចំនួនក៏អត់បានទទួលស្គាល់ដែរប្រទេសយើងក៏ដូចជាអត់អញ្ចឹងខ្ញុំខ្ញុំខ្ញុំនឹងធ្វើការ explain អ្នកអស់នេះដបងដបងគេខ្ញុំនឹងពន្យល់អំពី blockchain អ្នកអស់បានដឹងថា cryptocurrency គឺគេធ្វើឡើងមកអឺ ក <smungkinan> ាក់មួយមួយគឺវាលំនាកាក់បានដោយបច្ចេកវិទ្យាប្លុកឆ েইন គេហៅថាជាប្លុកឆ েইন เทคโนโลยีដូច្នេះណោប្រកាសជាចង់ឈ្មោះឈ្មោះហ្នឹងថាអ வை ទៅដែរជាប្លុកឆ েইন ខ្ញុំនឹងបញ្ចូលឡើងអោពីបច្ចេកវិទ្យាប្លុកឆ েইন ហ្នឹងអឺខ្ញុំលើកឧទាហរណ៍ឲ្យស្រួលប្លុកឆ েইন វាដូចទៅនឹង database ដែរចឹងគ្នាយេអ្នកដែលគាត់រៀនជំនួសហ្នឹងតើតតមុខជីវអឺเทคโนโลยีគាត់បង្ហាញឲ្យស្គាល់ថា database ជាអីគេ ទ data នេះគឺជាកលលៃមួយដែលរក្សាទិន្នន័យផ្សេងផ្សេងដែរវាសម្រាប់ទុក user ទិន្នន័យរបស់អ្នកប្រើប្រាស់ចောင်းណាជាទៅតាម platform ដែលខ្លួនឯងបានបង្កើតអ៊ីចឹងទៅឬមកក៏ system ដែលខ្លួនឯងបានចងអ៊ីចឹងទៅខុសគ្នាត្រង់ថាប្លុកឆ েইন វាវាអត់រក្សាទិន្នន័យបែបហ្នឹងឯងប្លុកឆ েইন វារក្សាទិន្នន័យជាលក្ខណៈប្លុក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 ហើយអត់មានអ្នកគេទៅកែប្រែវាបានឬមកក៏ធ្វើការ height ចូលវាបានដូចងី នឹងអត់មានអ្នកគ្រប់គ្រងវាបានដូចតែនឹង database database វាមានម្ចាស់សម្រាប់គ្រប់គ្រងអាច modify បានហើយអីចឹង man អញ្ចឹងខ្ញុំនង់ប្រាប់អ្នកទាំងអស់ថាវាខុសនឹងបាទមិនជាមួយនឹង database តែហើយបាទខ្ញុំហើយវានិយាយជាមួយនឹង database ព្រោះវារសាទុកត្រឹមស្អ្វីជិគ្នា blockchain វាពិសេសជាង database ព្រោះថា blockchain មាននឹងរសាទុកត្រឹមហើយជាលក្ខណៈមួយ block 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 ដែលអាចមិនត្រូវការ permission អាចមិនត្រូវការ emulator បានអីអាចមិនត្រូវការអ្នកដែលគាត់គ្រប់គ្រងទៅលើអាហ្នឹងដោយ database ហេ អឺនិយាយទៅវាវាវាអាចនិយាយបានថាវាពិបាកក្នុងការ modify ឬមកអាចនិយាយបានថាវាមិនអាចធ្វើជា modify បានដោយសារតែអឺវាបានធ្វើការកាត់តราទៅលើប្រព័ន្ធប្រតិបត្តិការទាំងអស់ហ្នឹងក្នុងនូវប្រព័ន្ធ system តាមពីកុំព្យូទ័រមួយទៅកុំព្យូទ័រមួយកុំព្យូទ័រមួយទៅកុំព្យូទ័រមួយយ៉ាង device មួយអញ្ចឹងណាអញ្ចឹងវាតតគ្នានោះដើម្បីធ្វើការផ្ទៀងផ្ទាត់ទៅវិញទៅមកវាធ្វើឲ្យអ្នកដែលចង់ modify ឬមកអ្នកដែលគាត់ចង់ឲ្យចូលអា blockchain ហ្នឹងគឺវា ប្របាកនៅក្នុងការធ្វើមែនតើគេអាយនិយាយថាពិបាកធ្វើឬមួយក៏អាយនិយាយថាมันអាចសោះមកយេអញ្ចឹងខ្ញុំនឹងនឹងពន្យល់ដល់ថាមិនបានគេហៅវាថាជាប្លុក체 in ប្លុកគឺជាប្លុកមួយដែលគេរក្សាជាមួយនឹងតិននៃរបស់មនុស្សម្នាក់ៗក្នុងក្នុងដែលមានប្រកាសត្រាដូចជាព័តមានរបស់ពួកគាត់តាក់តាន់ជាមួយនឹងកាក់ដែលពួកគាត់មានអីចឹងណាផ្សេងផ្សេងមកប្លុកមកប្លុកមកប្លុកបន្ទាប់មកគេធ្វើជា hash មួយដើម្បីចងវា អត់ព្រោះដោយគេហៅថាខ្សែចង្វាក់គេហៅថាជា chain អាខ្សែខ្សែដែលតគ្នាហ្នឹងគេហៅថា chain ហើយអញ្ចឹងវានឹងតទៅមកប្លុកទៀតដោយវា verify ពីអាចាស់ចោលថ្មីថាវាបានដូចគ្នាអត់បើមានហ្នឹងវាបាន transfer ទៅបែបហ្នឹងអត់អញ្ចឹងគេហៅថាជាប្លាយបច្ចេកទេសគេហៅថាវា blockchain ដែលវាតកើតដូចគ្នាតែបងខ្ញុំគេនឹងអាចមកចាំអាចពន្យល់អ្នកនរអើយបានក្បោះក្បាយព្រោះដោយសារតែវាមានពាក្យបច្ចេកទេសច្រើនអញ្ចឹងបងបងប្រហែលជាពិបាកយល់ដឹងថា blockchain គឺជាបច្ចេកវិទ្យា can like អាចអាចຕົកតឹងនេះដែលមិនត្រូវការ permission មិនត្រូវការឲ្យមាន app receiver តដែលធ្វើការគ្រប់គ្រងហើយក៏ពិបាកនៅក្នុងការបែបប្រែឬមកក៏មិនអាញ់នៅក្នុងការកែប្រែនឹងໃຫ້ចូលបានឡើយដោយសារតើអ្នកដែលគាត់បង្កើត blockchain នេះគាត់បានបង្កើត block តតនេះឲ្យមានការផ្ទឹមតាត់បានយ៉ាងខ្លាំងច្បាស់លាស់អញ្ចឹងបើសិនជាមាន block ណាមួយដែលវាមានបို့អត់មានខុសឬមកក៏មានកែកែវាមិនសមស្របវានឹងត្រូវបានចាត់បដិសេធពីប្លុក អឺមួយផ្សេងផ្សេងទៀតមកវារត់ទៀងទាត់រហូតវា verify ជាមួយនូវ note អញ្ចឹងអឺ blockchain វាមានដល់រាប់ហើយលឿនប្លុកណោះអញ្ចឹងអ្នកដែលគាត់ចង់ hack ឬមកអ្នកដែលគាត់ចង់កែប្រែគាត់ក៏ត្រូវតាម modify នឹងទាំងអស់ឡើងវិញទាំងអស់ប្រហ៎វាធ្វើការ verify ចូលគ្នាអញ្ចឹងជាហេតុមួយដែរគេប្រប្រាស់បច្ចេកវិទ្យា blockchain នេះសម្រាប់ជាមួយនឹង cryptocurrency យ៉ាងទៅញ៉ែប្រហ៎វាមិនអាចឆ្លើខ hack បានឡើយញ៉េហើយដល់បញ្ហាតើតមួយការ hack ហ្នឹងគឺតើទៅមួយបញ្ហាជលឺ smart contract ឬលើ

ជាស្ライផងដោយសារតែសម្លេងខ្ញុំអត់សូវច្បាស់ដោយសារខ្ញុំឈឺខ្ញុំឈឺកតែកខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបានដល់ចប់ជូនអ្នកទាំងអស់នេះបច្ចេកាវិជា blockchain នេះគេមិនប្រើតែមួយ cryptocurrency អ្នកទាំងអស់នេះបច្ចេកាវិជា blockchain នេះគេក៏ប្រើជាមួយនឹងប្រភេទស្ថាប័នហិរញ្ញសេនដូចជាកន្លែងរដ្ឋាភិបាលទុកតែក្នុងខ្សែ chain នោះកាងងានមួយដែលគេមិនចង់ឲ្យមានការកែប្រែនឹងមានអ្នកគ្រប់គ្រង modify ទៅលើវាបានហ្នឹងណាជាពិសេសប្រភេទទៅនេះគេដែរប្រើប្រាស់ជាមួយនឹងបច្ចេកាវិជានេះគេហៅវាថា decentralized bank decentralized bank ហ្នឹង អកេធ្វើឡើងអត់មានអកេទៅកែប្រៃទៅថ្ងៃគេដូចជាអឺតើតើមួយឡើងព្រោះអមមានលុយកាក់បោះអ្នកគាត់ព្រោះបែបនេះគេនឹងបានសុំឲ្យជាម្ចាស់ជំនាញគេក៏កែតបានដែរព្រោះវាត្រូវការអឺ modify people lock 1 to lock 1 to lock 1 to lock 1 verify ហ្នឹងសម្រាប់ឯងមានរបបក្នុងការ modify និងធ្វើការ hack របស់ក៏ចង់លុយលុយវាមិនជាម្ល៉េះមួយយ៉ាងងាយស្រួលណាចាំតែមកគេប្រហែល10ថ្ងៃគឺគេពេញយំជាមួយនឹងការប្រើទៅលើ blockchain ខ្ញុំខ្ញុំគិតថាបងប្អូនខ្ញុំមិនហើយបានយកខ្លាំងតែតើតើជាមួយនឹង blockchain តើអបីទៅតែថាជា blockchain បើមិនមានចលោះហ Hard ថងណាបងប្អូនអាចជួយបន្ថែមខ្ញុំបានក្នុងក្រុមហ្នឹងព្រោះខ្ញុំមិនអាចស្រឡាយបានការច្បាស់ឯងខ្ញុំគាត់នឹកធ្វើមិនឲ្យបងប្អូននេះគាត់អត់ទាន់យល់គាត់បានយល់ ខ្ញុំគាត់ហាយើងបានធ្វើតយយល់របស់បានឯងផ្នែកផ្សេងទៀតចាំយើងគាត់ទៀតអញ្ចឹងបើបើសិនជាបងអូនគាត់ចង់យកបន្ថែមខ្ញុំជាយានឆ្លៃយល់បន្ថែមទៀតបានជ្រត់នេះទៀតខ្ញុំຕ້ອງមានអាប់ដេត content ទៅមុខទៅមុខទៀតសម្រាប់ដំណាក់កាលបងប្អូនមិនដាច់មានមាន structure មានអីមិនមិនមិនយ៉ាយើងងាកមកនិយាយពី cryptocurrency វិញម្ដងភាសាកម្មៃគេគេហៅវាថាជារូបិយប័ណ្ណ cryptocurrency ដែលយើងហៅថាជា digital តําពុទ្ធចាក់ digital សម្រាប់ថ្ងៃវាមានច្រើនវាមិនមែនមាន Bitcoin ទេអ្នកនរនេះវាអស្ចារ្យទៅលើ project នឹងកោដដៃរៀងខ្លួនតែគេបានធ្វើមកអញ្ចឹងណាយេហើយកាក់ដែលប្រប៉ុនតែនាំមកគេលើអ្នកបានស្គាល់នោះគឺជាមិតខ្លាញ់វាមានតម្លៃរហងាយដល់40,000ជើងហើយវាធ្លាប់ឡើងដល់60,000ជើងដោយសារឯងដែលវាមានយូរហើយហើយសពថ្ងៃវាត្រូវបានទទួលស្គាល់ក្នុងប្រាជ្ញាជាផ្លូវការនៅលើពិភពលោកជន់សូមទៅ website លក់ដូរអីផ្សេងហ្នឹងគេទទួលតែមិតខ្លាញ់ទេអញ្ចឹងវាជាហេតុធ្វើឲ្យកាក់មួយនោះវាមានតម្លៃថ្លៃ អឺ high wheel ឡិតមកគេដែលវាថយបានយកទៅធ្វើជាបច្ចេកច្រត់នេះសូមឲ្យធានាគេលូវពិភពលោកធំធំក៏បានចាប់បានថាវាមានតម្លៃហើយនឹងអាចជឿជាក់ហើយវាអាចជួយបានវាជួយឲ្យមនុស្សយើងអាចផ្ទេរលុយទៅគ្នាជុំមួយពិភពលោកបានយ៉ាងឆាប់រហ័សហើយអស់លុយតិចទៀតមានសមត្ថភាពទៀតអត់មានគេ Hack បាននេះអញ្ចឹងយើងគ្រាន់តែយកកាក់ Bitcoin នឹងជាមួយឲ្យស្រ័យសម្គាល់របស់វាមកយើងអាច transfer ទៅ wallet ណាគេណាគេដោយប្រើពេលលឿនមែនតើលឿនជាងយើងផ្ញើលុយតាមពីធានាគេមួយទៅធានាគេមួយអញ្ច អពពុខកដាក់នីតិឆោតវាមានតម្លៃអឺជម្រន់ឲ្យគេចាប់ដាំទទួលស្គាល់ជម្រន់ដោយសារតែវានិយាយចូលដាក់វាស្រួលពលឿនសវត្ថិភាព3អឺចុះខ្ញុំបានដឹងថាសមថ្ងៃវិស័យគ្រីបតូនេះកំពុងតែផ្ទុះខ្លាំងអញ្ចឹងកដាក់នីតិឆោតក៏វាមានច្រើនដែរដូចខ្ញុំបានប្រាប់ជាងហើយវាពោលថាដល់វិស័យ blockchain ហ្នឹងគេយកវាទៅធ្វើដូចជាប្រភេទអឺហ្គេមមានរណបលើថាតាក់តាំងមុននៅក្នុងហ្គេម free ហ្គេម play to earn ដែលយកទៅទីងកា យកយកកណទៅទិញឲ្យធីមដើម្បីយកឲ្យធីមទៅលេងក្នុងហ្គេមអញ្ចឹងឬមកក៏លេងបានវិវត្តមកវិញជាកធីមអញ្ចឹងដើម្បីយកមកឆេញជាមួយនឹងការលក់ដើម្បីប្រាក់បានជាប្រាក់មកវិញអញ្ចឹងអញ្ចឹងវាក៏ផ្ដល់ភាពងាយស្រួលដល់អ្នកដែលគាត់ចង់ខ្លាចជាមិនចាស់កណាមួយគាត់អាចធ្វើការមុននឹងធ្វើការវិធានយុទ្ធគាត់អាចធ្វើការឆ្លៃជីវបន្ថែមពីបច្ចេកមួយនោះថាកនឹងវានឹងឡើងចុះទៅដល់ដាសាតែមូលហេតុអីបច្ចេកនឹងវាល្អអត់វាមានគេប្រឆាំងអត់មានគេលេងច្រើនអត់ ចុះយាយឯងនឹងបានផលជាមួយនឹងកាក់មួយនឹងអត់អីចឹងរមឹកឲ្យយើងមើលពីอีវ៉នរបស់គេស្រីស្រីចឹងដែរឥឡូវខ្ញុំណែនាំឲ្យអ្នកនរនេះមន្ទចង់វិញយកនឹងលឺកាក់ណាមួយអ្នកនរគួរទៅសិក្សាពីកាក់ណាមួយឲ្យបានច្បាស់លាស់តែកដល់មួយបើចេះច្បាស់លាស់ដល់ពាក្យទាំងតឲ្យត្រឹមត្រូវវិខោសួរថាគ្រីបតូអ្នកនរនេះបើសិនជាអ្នកនរទាំងកាក់នឹងហើយអ្នកនរនេះបើកាក់នោះវាធ្លាក់ថ្លៃក៏អ្នកនរនេះអត់ខានបងយើង យើងដល់សកកនឹងពេលរបៀបឡើងវិញយើងអាចលក់កនឹងជិះដើម្បីយកលុយមកបំប៉ុណ្ណឹងតែជាវាងប្រភេទកមិមដកកដែរវាមិនមិនហ្នឹងជាកដែលគេតួស្គន់មិនហ្នឹងជាកដែរវាមានរបៀបហាមវាមានបច្ចេកអីធម្មត្រូវយើងមើលវាគ្រាន់តែជាកតែគេដាក់មកដាក់លេងលក់ទិញលក់អញ្ចឹងអត់ច្បាស់លោះក៏យើងអត់គួរទៅលេងដែរតែអ្នកដែលគាត់ដឹងច្រើនគាត់គាត់អាចនឹងលេងទិញទួញដែរដល់បើយើងចាប់ដាក់ស្មីថ្មម៉ង វិជាវិនិយោគរបស់យើងថោជាវិញគឺមិនខ្វាច់បើខ្ញុំរកមែនហើយសម្រាប់យោបល់ខ្ញុំខ្ញុំគិតថាបើសិនជាយើងអាចយើងគួរតែ investment VOP 3.5ឆ្នាំយើងប្រហែលជា long term ទៅកែ invest ទៅលកខ្ញុំរកមែនហើយខ្ញុំយកលុយតែយើងត្រូវចាំបាច់យកទៅធ្វើយើងត្រូវយកលុយនោះដែរយើងគិតថាវាយើងអាចទទួលខុសត្រូវបាននៅពេលរបတ်បងលុយយើងសមអីចឹងណា យើងក៏តាមប៉ះញ៉លលុយយើងបាត់បងក៏យើងមានខាតបងដែរប៉ុន្តែសុំកុំធ្វើខ្ជិលលុយគេដើម្បីហ្មត់អានវ៉ះសុំកុំយកលុយដាក់យើងទៅគិតថាយើងហល់យកទៅរកស៊ីយកទៅអានវ៉ះណោអ្នកនរអននេះហើយការចាប់ដានដវងខ្ញុំអត់អររត់ខាងមួយច្រើនដែរអស់អាចព្រោះប្រការដានតុនបន្តិចតួចដូចជា50 100មករមមដែលយើងគិតថាយើងអាចអផតជាមួយនឹងវាបានយើងយកទៅសិក្សាវាវាទៅព្រោះបងមើលតែវីដេអូគាត់នរអននេះប្រហែលក្នុងការយល់តែបើមានចិត្តមួយចង់វិនិយោគច chiếm tích tay không chung này chuẩn dương mà hiến chè bởi dương ngọt miền ban ấy có dương ban hiến sắp vô biển nó tham vi làm ná ca mạch mày mày hỏi tôi nó tay hiến cho lời giỏi kia nhé xem yeah khoản thả nếu như miên ở có ở cái dương bỏng bỏng như con chui này nó khá hay nhưng còn lần thua vì ổ chì bởi to to khá xe mẹ nó này nó thì thân trong tính ta nó phải score môn tìm môn nó thật score bị ở tìm tránh ta ở dương anh ở tập phép tránh để bị អឺ trusting man វាក៏ទុកចិត្តបាននឹងវាមានការប្រវត្តិច្រើនចឹងណាសាកសមសម្រាប់ឲ្យអ្នកនរខ្ញុំសតនៅការហ៊ានសតនៅញីសុនក៏ប្រវត្តិជីវិតផ្សេង shooter ដែលវាមាននៅក្នុង channel នេះចឹងខ្ញុំណែនាំដល់ព្រមជាមួយនឹង Binance ដែលដល់ដល់សាតែខ្ញុំជា KL Binance ផ្ទាល់អ្នកនរក៏អាចធ្វើការចុះឈ្មោះតាមរយៈតំណ Link ខ្ញុំបានដែរនិយាយឲ្យអ្នកនរនឹងទទួលបាន commission ពីការ trade របស់ខ្ញុំ15%ទៅវិញខ្ញុំមកចឹងណាហើយដល់សាដែលខ្ញុំមាន referral ឆ្លាតចឹងក៏វាបានច្រើននៅតាមនោះដែរហើយសតថ្ងៃបៃតងគឺជាទីផ្សារឆេនដែលធំជាងនៅលើពិភពលោកផងដែរ ແລະអញ្ញែកថុំមួយដែរដែលមានការទទួលស្គាល់ច្រើនណាស់ជួយទុកចិត្តបានហើយមានការបញ្ចូលកាក់ដែលមានបញ្ជាក់ច្បាស់លុយហ្នឹងដែរពោលបိုင်းហ្នឹងគាត់មិនចេះដាក់កាក់ដែលមានខោចមានអីគឺដាក់ចូលតែពេលដែរចង់យើងក៏អាច trusting បានដែរចំណែកដល់នេះអាចធ្វើការស្វែងយល់បន្ថែមនៅក្នុងវីដេអូមុនៗរបស់ខ្ញុំបើចង់ចោះឈ្មោះចង់អីហើយញោមងជាបន្តការ clip ធ្វើវិញអស់បន្តទៀតបន្តតែបន្តទៀតឲ្យញោមអ្នកននេះហើយបើអ្នកអត់ទាន់បាន join Telegram ញោមអាចធ្វើការ join Telegram ញោមនៅខាងលើហ្នឹងបាន អរដែលខ្ញុំដាក់ឲ្យជន់សម្រាប់ធ្វើការប៊ូតនៅ content ដែលចង់ឃើញដូចពេលដែលមាន member ចូលបាន1000នាក់នៅក្នុង Telegram ហ្នឹងខ្ញុំនឹងខ្ញុំនឹងឲ្យប៊ូត content មួយដែលខ្ញុំធ្វើជូនអ្នកនរនេះដូចជាលើយើងបានប៊ូតបានជោគជ័យមួយជាខ្ញុំធ្វើនេះមួយទៀតអូខេអញ្ចឹងអ្នកត្រូវចាំថាការវិនិច្ឆ័យរបស់អ្នកទាំងអស់នេះគឺជាការសម្ដែងចិត្តរបស់អ្នកទាំងអស់នេះខ្ញុំអត់មានបានទៅប៉ះពាល់ឬមកឲ្យខ្ញុំជួយសម្ដែងចិត្តឲ្យអ្នកទាំងអស់នេះរាល់វីដេអូដែលខ្ញុំធ្វើខ្ញុំគ្រាន់តែណែនាំវាឈោះជូររៀននូវធីបសម្រាប់ធ្វើការជួយដល់លទី អរខ្ញុំនឹងបង្ហាញពីវិជាវិញ្ញោផ្ដោះខ្លួនទៅកាន់អ្នកទាំងអស់គ្នាហើយខ្ញុំសូមសួរញោមថាខ្ញុំទៅទិញកាក់នេះខ្ញុំទៅទិញកាក់នោះណូខ្ញុំខ្ញុំនឹងអត់ប្រាប់អ្នកទាំងអស់គ្នាទេដោយសារតែវិជាការសម្អាតជិតបងអ្នកទាំងអស់គ្នាខ្ញុំនឹងមិនពាក់ព័ន្ធជាមួយនឹងលុយបងអ្នកទាំងអស់គ្នាទេហើយខ្ញុំគ្រាន់បង្ហាញវិញអ្នកទាំងអស់គ្នាអ្នកចង់ចុះក៏ចុះទៅអ្នកអត់ចង់នេះក៏អត់ទៅបណ្ដែតយើងអាចស្បាញ់យល់បានព្រោះវាគឺជាអ្វីដែលយើងត្រូវតែហ៊ានរបស់ហើយនិយាយពីថ្មីចាំនឹងវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញពីបងប្អូនតាក់តាន់ជាមួយនឹងការម៉ាច់ អបទិនបាត់បានសូមអគុណសម្រាប់ការតាមដានវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយ